អុកសកុនកញ្ញាឡើងជាជំទាវអុកសកុនកញ្ញាត្រូវបានតារាជើងចាស់និងជើងថ្មីមួយចំនួនបានហៅនាងថាជាជំទាវនិងហៅស្វាមីរបស់នាងលោកអឹងសុកលីថាអុកញ៉ានៅក្នុងកម្មវិធីជប់លៀងប្រចាំឆ្នាំឬពិធីសំពះគ្រូធំរបស់ហងមេការពីថ្ងៃទី12ឧសភាពី2023ប៉ុន្តែក៏រំងាទាំងស្វាមី របស់លោកអឹងសុកលីនិងអុកសុគុនកញ្ញានោះកន្លងមកគេមិនដែលឃើញមានការផ្សព្វផ្សាយជាសាធារណៈថាលោកសុកលីឡើងងារជាអុកញ៉ានោះទេហេតុនេះអ្នកខ្លះសង្ស័យថាការហៅសុគុនកញ្ញានឹងប្តីនាងបែបនេះអាចជាការមើលឃើញសភាពជាក់ស្ដែងដែលអំណាចនិងឥទ្ធិពលរបស់ពួកគេនៅហងមាសស័ក្តិសមនឹងរហស្សនាមនោះតែម្ដងតើតារាហៅឈ្មោះអ្នកទាំងពីរបែបនេះគេឃើញតារាសម្ដែងជើងចាស់លោកលីសុកជុន ឪពុករបស់លីចាន់សីហាក៏បានសរសេរសារនៅលើFacebookរបស់លោកដោយហៅលោកអឹងសុកលីថាជាអុកញ៉ានិងអុកសុគុនកញ្ញាថាជាជំទាវផងដែរនៅពេលដែលលោកបានថតរូបជុំគ្នាជាមួយអ្នកទាំងពីរនៅថ្ងៃជប់លៀងនោះចំណែកក្រុមតារាចម្រៀងរួមអាជីពខ្លះបានសម្ដែងការសាទរចំពោះសុគុនកញ្ញានៅពេលដែលគេហៅនាងថាជាជំទាវជំទាវដោយពួកគេចាត់ទុកថា អ្នកចម្រៀងរូបនេះពិតជាជោគជ័យទាំងអាជីពសិល្បៈនិងជីវិតស្នេហាព្រមគ្នាតែម្ដងថ្វីត្បិតតែអុកសុគុនកញ្ញាត្រូវបានគេហៅថាជំទាវជំទាវបែបនេះមែនប៉ុន្តែនៅលើFacebookនាងនិងលោកអឹងសុកលីមិនមានការបង្ហាញថាប្អូនថាកែហងមេនិងជាអគ្គនាយកទូរទស្សន៍ហងមេរូបនេះបង្ហោះការទទួលបានគោរមងារជាអុកញ៉ាឡើយប៉ុន្តែបើផ្អែកលើទ្រព្យធនធាន របស់លោកសុកលីវិញគេជឿជាក់ថាមិនមានបញ្ហានោះទេក្នុងការលះបង់ធនធានផ្ទាល់ខ្លួនចំនួនកន្លះលានដុល្លារជួយជាតិដើម្បីទទួលបានគោរមងារជាអុកញ៉ានោះព្រោះថាបងប្រុសលោកក៏ជាម្ចាស់ក្រុមហ៊ុនហងមាសលោកអុកញ៉ាអឹងឆៃងួនបានឡើងជាអុកញ៉ាជាច្រើនឆ្នាំមកហើយខណៈដែលអតីតតារាហងមាសដែលធ្លាប់ធ្វើការនៅក្រុមការគ្រប់គ្រងរបស់លោកសុកលីគឺលោកប្រៀបស្វាត់និងលោកខេមរៈស្រីមុនក៏คล้ายទៅជាអុកញ៉ាព្រមគ្នារួចដែរកាលពីឆ
ពីពេលរបស់នាងគម្រប់4ឆ្នាំនៅថ្ងៃទី16ឧសភាពី2023នេះដែលជារៀងរាល់ឆ្នាំនាងតែងតែដើរលេងកំសាន្តជាមួយស្វាមីនៅកូនប្រុសនៅក្រៅស្រុកឬញ៉ាំអាហារជុំគ្នាជាលក្ខណៈគ្រួសារហើយមានតារាល្បីៗរបស់ហងមាសទៅអបអរនាងដល់ផ្ទះតែម្ដងគេចាំបានថា ការសកលកញ្ញាធ្វើពិធីខួបអាពាហ៍ពិពាហ៍គម្រប់អាយុ3ឆ្នាំកាលពីឆ្នាំ2022នោះតារាចម្រៀងដែលចិត្តដិតនិងហ្វែននាងបានជូនពរឲ្យតារាវ័យ36ឆ្នាំរូបនេះឆាប់បានកូនម្នាក់ទៀតហើយគេដឹងថានាងចង់បានកូនស្រីតែរយៈពេលមួយឆ្នាំមកនេះនៅតែមិនទាន់ពោពោះយកកូនថែមឡើយ